ក្រសួងសុខាភិបាលអភិវនីវអឲ្យអ្នកចេញចូលទីតាំងដែលរោគខឿនឆ្លងកូវីដ19ចំនួន23កន្លែងនិងអ្នកដឹងខ្លួនប៉ះពាល់ព្រឹត្តិការ20កុម្ភៈ ទៅធ្វើទេសនឹងធ្វើចតាល័យសាឲបានត្រឹមត្រូវក្រសួងសុខាភិបាលតាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ខ្លួននៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2021នេះបានអំពាវនាវឲ្យអ្នកចិញ្ចូវទីតាំងដែលរកឃើញឆ្លងកូវីដ19ចំនួន23កន្លែងនិងអ្នកដឹងខ្លួនថាបានប៉ះពាល់ព្រឹត្តិការណ៍20កុម្ភៈទៅធ្វើទេសនឹងធ្វើចតាល័យសាឲបានត្រឹមត្រូវជាមួយគ្នានេះដែរក្រសួងសុខាភិបាលបានអំពាវនាវនិងក្រើនរំលឹកជាថ្មីម្ដងទៀតសូមបងប្អូនប្រជាពលរដ្ឋទាំងអស់នៅទូទាំងប្រទេសនិង ជាពិសេសអ្នករស់នៅក្នុងរាជធានីភ្នំពេញក្នុងខេត្តកណ្ដាលត្រូវប្រកាន់យកក្នុងការប្រុងប្រយ័ត្នខ្លួនជាប់ជំងឺគ្រប់គ្រងក្រុមគ្រួសារឲ្យបានល្អនិងចូលរួមអនុវត្តវិធានការការពារឲ្យបានខ្ជាប់ខ្ជួនគ្រប់គ្រគ្រប់គ្នាក្រសួងសុខាភិបាលបន្តថាតាមការរករកស្រាវជ្រាវបានបង្ហាញថាស្ថានភាពនេះការចម្លងក្នុងសហគមន៍នេះមានលក្ខណៈធំជាងនិងសំញាំជាងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាឲ្យវិធានការនឹងអន្តរាគមន៍នានាបានដាក់ចេញជាបណ្ដាបណ្ដាគឺអាស្រ័យទៅតាមស្ថាន ភិបនៃការរកឃើញវត្តមានវីរុសកូវីដ19នៅតាមទីតាំងនីមួយៗដើម្បីទប់ស្កាត់ការចម្លងបន្តនូវវីរុសកូវីដ19ក្នុងសហគមន៍ត្រង់ត្រីធំជាមួយគ្នានេះដែរกระทรวงសុខាភិបាលសូមធ្វើការអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋសហការសាមគ្គីភាពគ្នាជួយគ្នាទៅវិញទៅមកចូលរួមអនុវត្តដោយមឹងម៉ាត់ក្នុងការដាច់ចេញនូវវិធានការសុខាភិបាលហើយរហូតដល់ថ្ងៃទី22កុម្ភៈនេះទីតាំងចំនួន23កន្លែងត្រូវបានបិទបន្តពីရောកឃើញអ្នកឆ្លងកូវីដ 9ចែងចោលនៅទីនោះទីតាំងទាំងនោះរួមមាន Club N8 ទួលស្វាយព្រៃ, Casa Bay Meridian កោះពេជ្រ, Le Kong Quan Hotel, សង្កាត់ផ្សារថ្មីទី 3, City Comfort សង្កាត់បឹងប្រលិត, The Bridge សង្កាត់ទន្លេបាសា, The Pointe Service Apartment សង្កាត់ផ្សារដើមគោ, Mekong Street សង្កាត់ជ្រោយចង្វា, Penthouse Apartment សង្កាត់ទន្លេបាសា Skyline Dreamix សង្កាត់មិទ្ធិភាពសំមាត់ Condo Ninian សង្កាត់វាលវង្ស Resident Olympic សង្កាត់អូឡ림픽 Prin Plaza Center សង្កាត់ទន្លេបាសាក់ Selay Skybar សង្កាត់ទលេបាសា Diamond Twin កោះពេជ្រជួនសួន Karaoke មុខប្រលានយន្តហោះ Club Coco សង្កាត់គណ្ដាលសួនច្បារសង្កាត់ចាក់ទ멱ជួហាវមុខហាងឆ្នេយមាសសង្កាត់ទលេបាសា Hang the World សង្កាត់បឹងត្របែក Hang Womanson សង្កាត់បឹងត្របែក Club 168អតីតនគរសម្ដ្រិតកែងវត្តមហាមន្ត្រីសង្កាត់អូឡ림픽 Lou ក្រោយ E2 សង្កាត់បឹងរៀងវិទ្យាល័យហ៊ុនសែនភ្នំពេញសង្កាត់ភ្នំពេញថ្មីនិងសាឡារៀន SIS ກັບសារដើមក៏សួងបន្តអំពីមនុស្សយ៉ាងដូចនេះថាបុគ្គលដែលធ្លាប់ចេញចូលនៅទីតាំងខាងលើចាប់ពីថ្ងៃទី6ដល់ថ្ងៃទី20ខែកុម្ភៈឆ្នាំ2021ឬបុគ្គលពាក់ព័ន្ធតំណឹងប្រតិការឬដឹងថាឆ្លួនជំងឺអ្នកប៉ះពាល់ជាមួយអ្នកមានវីរុស COVID-19 គឺត្រូវមានភាពស្មោះត្រង់ម្លិះលៀមនិងស្ម័គ្រចិត្តមកធ្វើតេស្តមេរោគ COVID-19 នៅរៀងរាល់ម៉ោងធ្វើការសូមអញ្ជើញមកធ្វើតេស្តរោគវត្ថុសម្ណើដំបីវិភាកមេរោគ COVID-19 នៅមណ្ឌលសុខភាព ជាអង្រេនៃរាជធានីភ្នំពេញហើយដាក់ខ្លួននៅដាច់ដលែកពីក្រុមគ្រួសារធ្វើចាក់តិល័យសាក់14ថ្ងៃទៅតាមផ្ទះរៀងរៀងខ្លួនព្រមទាំងធ្វើការតាមដានសុខភាពជារៀងរាល់ថ្ងៃក្រសួងសុខាភិបាលបន្តថាប្រសិនបើបងប្អូនមានอาการមិនស្រួលខ្លួនដូចជាឡើងកម្ដៅក្អក បដាសាយឈ្មោះបំពុងកកឬពិបាកដរងហើមជីដ ाम សូមហៅទៅកាន់ទូរសាផ្ទន់ហេតុការលេខ115ឬលេខទូរសា012 825 424ឬ012 488 981ឬ012 836 868ដើម្បីជួយអន្តរាគមសុខភាពបានតន់ពេលវេលាមេកុងឡែនបដ ाम ជីវិតរីករាយនិងជោគជ័យនៅទីនេះ ព័ន្ធប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher អាស្បៃជើងលេ3របស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បៃជើងរបស់ខ្ញុំ